Oui. Oui, quelle est la nationalité de John? De juin, ok. De Et du coup, maintenant, il y a quel clinique qui a choisi le numéro 2? la nationalité de John, c'est non féminin, singulier. Singulier, ok, super. Nom féminin singulier, nous avons un peu quel l'ergotoy. Ensuite, c'est quel avec S. Quel avec S. Mais là, qui a un travail, non? Quel avec S correspond à quel numéro? Mina qu'est-ce que c'est là? Lily. Ouais, net lực đấy, xong tôi. Ouais, c'est une note, à trai bán. Say none. Lily ạ, trả lời bạn đó, Lily. Oui, mon cher, c'est quel artiste tu aimes? Quels artistes tu aimes? Mấy bạn dân chơi ở tiệm trầm chẳng đi lý. Tại sao kêu à vật S pra chỉ mùi masculine pluriel? Ok, prêt chú mùi masculin pluriel, super. Aider. Đi nè đó khỉ đi xin nhất vì anh trai bạn vì anh trai bạn ở đấy. Đến vous parlez. Ok, quelle langue vous parlez? Pourquoi langue ici? Pourquoi trois? Langue est non féminin pluriel. Ok, super. Et eux? Compare. Oui, mais ça, dans quel pays tu habites? Super. Pourquoi? Mấy bạn dừng nhiệt Pour tình chưa? pays chia non masculin, monsieur. Ok, pays chino masculin.
ក្នុងករណីហ្នឹងវាអាចជា non masculin masculin អីគេmasculin singulier monsieur OK donc pays étrange comme dans ni vie singulier rico pluriel là ça que toi vi min s donc vi a tant pluriel vi a tant singulier quand ta trong chum nai ni na pe de yeung dang tha vi chi singulier de sa ta klaing quel ni que chi masculin singulier donc man yeung dang tha pe i ni chi non masculin singulier.អូខេអញ្ចឹងមានអីឆ្ងល់អត់តកតំពី a ដល់ a ហ្នឹងលំហាត់ទី4របស់យើងមានសំណួរអ្នកទាំងអស់គ្នាវ៉ៃបើសិនចង់សួរតំអើបើសិនយើងដាក់ដងអាហ្នឹងមិនវិញអឺ normalement vi a ត្រូវប៉ុន្តែក្នុងករណីនេះបើយើងប្រើ dans quel pays មានថាតើអ្នកឯងរស់នៅក្នុងប្រទេសមួយណា dans quel pays បើ quel pays tu habites មានន័យថាប្រទេសមួយណាអ្នកឯងរស់នៅប៉ុន្តែបើប្រើ dans quel pays tu habites មានន័យថានៅក្នុងប្រទេសមួយណាដែលអ្នកឯងរស់នៅវាលក្ខណៈខុសគ្នាវាមានតិចតួចទេគ្រាន់តែបើយើងដាក់អត់ដាក់ dans កន្លែងនេះវាអាចច្បល់ជាមួយនឹងអាទី1កែលកែលនេះតោះណាឬក៏កែលមួយកន្លែងនេះវិញមិនស្អីដូត question មានសំណួរអត់តើតំពី vocabulairevocabulaire មិនបាទអត់អ្នកទាំងអស់គ្នាឬក៏ ça va pour vous អត់អីទេ Mr. គាត់ថានៅតែ speak spell តិចតួចតែអត់អី Mr. speak ខ្លាំងខ្ញុំនឹងមើលបន្ថែមទី4 Mr. ទី4អូខេទី4 speak spell ហៀងទៅសេះត្រូវអត់នឹងយើងអាចមើលបន្ថែមបានពីព្រោះអាហ្នឹងយើងហៀងឆើតហើយអញ្ចឹងអាហ្នឹងខ្ញុំអត់ចង់កែឲ្យហ្នឹងឯងបងដូចតាក់ទងពីកន្លែងនេះយើងអត់សូវបានធ្វើលំហាត់អញ្ចឹងខ្ញុំកែឲ្យចាអូខេ super voilà tac tac on continue voilà កន្លែងនេះគឺអត់មានអីបបាក់អីអញ្ចឹងខ្ញុំបានលឹកអ្នកទាំងអស់គ្នាតាក់ទងពីកុងស៊ីហ្គេហើយអញ្ចឹងយ៉ាងនេះយើងចូលដល់ polygraphia មួយទៀតដែលយើងបដោតទៅលើ les verbes en er au présent មែនហាកិរិយាសព្ទដែលបញ្ចប់ដោយអ៊ឺអែកតុយនៅក្នុងបច្ចុប្បន្នកាល Quel est le point commun du verbe aimer, détester, adorer, skier, habiter? ចាំហ្នឹងតើអ្វីទៅជាចំណុចរួមនៃកិរិយាសព្ទ aimer, détester, adorer, skier ហើយនិង habiter? អ្នកទាំងអស់គ្នាអាចឆ្លើយបានអត់ថាអីគេជា point commun ជាចំណុចរួមនៃ verbe ទាំងអស់ហ្នឹងនៃកិរិយាសព្ទទាំងអស់ហ្នឹងចំណុចរួមរបស់វាយើងមើលសង្កេតមើលទៅថាវាមានអីគេរួមដូចគ្នាអូវាមានអឺអែនៅខាងក្រោយដូចគ្នាអូយ exact ហ្មងវាមានអឺអែនៅកន្ទុយ aimé er détester er adorer er skier er habiter er
Voilà, អញ្ចឹងចំណោយទី1វាមាន er ដូចគ្នា Et de lisez les phrases et observez les terminaisons soulignées. Qu'est-ce que vous remarquez? មានហើយឲ្យយើងអានប្រយោគ A ប្រយោគទាំង3ហ្នឹងហើយបន្តមកយើងអាចសង្កេតមើលថា terminaison soulignée terminaison ហ្នឹងវាអាចតែខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នា Normalement នៅក្នុងកម្មបាយកិរិយាសព្ទវាមាន terminaison វាមាន radical Par exemple verbe aimer aimer ចេះនៅពេលដែលយើង conjugué វាមិនមានgem ចឹងទៅឬក៏ខ្ញុំឧទាហរណ៍ gm សួរជាង gm អញ្ចឹងនៅត្រង់ចំណុចហ្នឹង a e m យើងអានថាវាជា radical ហើយនឹង es វាជា terminaison radical terminaison ហ្នឹងវាខុសគ្នាមិនtac alors radical មានវាជាកលែងដែលយើងអត់ត្រូវបំបែកនៅពេលដែលការបំបែកកិរិយាសព្ទក្នុងភាសាបារាំងគឺជាចំណុចមួយដែលយើងអត់ត្រូវបំបែកទេយើងទុកវានៅដើមអញ្ចឹងគេហៅថា radical ប៉ុន្តែ terminaison គឺជាអីដែលយើងត្រូវបដូរអញ្ចឹង terminaison គឺយើងត្រូវបដូរអាស្រ័យទៅលើ sujet អាស្រ័យទៅលើនាមអញ្ចឹងបើសិនបើយើងប្រើ je terminaison បដូរទៅតាម je ប្រើ tu បដូរតាម tu ប្រើ vous បដូរតាម vous ប្រើ il est avec s បដូរតាម il est avec s ប៉ុន្តែ radical គឺវាអត់បដូរទេវានៅតែដែរអញ្ចឹងនៅត្រង់ចំណុច radical ហើយនឹង terminaison អ្នកទាំងអស់គ្នាយល់ពាក្យពីរនឹងខុសគ្នាអត់ភាពខុសគ្នារវាង radical ហើយនឹង terminaisonvision អ្នកផ្សេង radical គឺយកអត់បដូរទៅណែ terminaison ជាអីដែលយើងត្រូវបដូរអាស្រ័យទៅលើនាមតោះណាអ្នកនរគ្នាតាមមើលអូខេ super alors អញ្ចឹងគេឲ្យយើងមើលប្រយោគហ្នឹងហើយ observe les terminaisons soulignées មានហៅ terminaison អីដែលយើងបដូរនៅខាងក្រោមហ្នឹងqu'est-ce que vous remarquez? តើអ្នកទាំងអស់គ្នា remarquez ឃើញថាមានអីគេខ្លះដូចជាពាក្យទី1 j'adore le cinéma et je déteste le ski j'adore អ្នកទាំងអស់គ្នាយើងឃើញអីគេដែរតើតំពី web j'adore adorer អាចពយោគប្រាប់ខ្ញុំបានអត់terminaison e. OK, terminaison e មកវិញ. Minute have verb adore do the adore. OK. ចឹង e លុបចោលទុកថែមវិញ e. មិនបិណ្ឌកន្លែងហ្នឹងយើងដាក់តើ e. ដោយសារ sujet របស់យើង e. Exactement.អញ្ចឹងយើងរមាគីថាកតុយហ្នឹងវាអឺមិនបានវាអឺដោយសារតា sujet របស់យើងគឺ je អញ្ចឹងមានន័យថានៅពេលដែលយើងប្រើ je terminaison របស់វា
គឺអឺកតុយអញ្ចឹងអាកន្លែង adore ជា radical អីដែលយើងបដូរតមីនីសុងគឺថែមតអឺឯង je déteste អ្នកផ្សេង je déteste qu'est-ce que vous vous remarquez តែអ្នកនរគ្នាហៅឃើញអីគេដែរតងពីអាហ្នឹងJe déteste nè nọ khỉa Ah monsieur Ừ, tại sao ấy kế bình dương phở ớ Ừ, tại sao ta Déteste, phở chung môi sơ, sơ déteste Ok, super Ê, cái lại nà chi radical, cái lại nà chi tạm nê giống, sẽ nốt Radical, déteste, okay. Ừ, tạm nê giống Super Voilà Et B, tu aimes le cinéma?អ្នកផ្សេងយើងqu'est-ce que vous remarquez ប្រយោគហ្នឹងអ្នកដែលបានឆ្លើយអាចជួយឆ្លើយបានអត់ Tu aimes le cinéma et pourquoi កន្លែងនេះមានលក្ខណៈមិនខ្លះមិនស្ងាត់ចឹងចឹងស្ងាត់ហ្នឹងមានហេតុអត់តន់ទៅអត់វិញមិសើអូខេចឹងយល់អីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអឺនិយាយអត់យល់ concept អីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើអត់អញ្ចឹងឧបមាថា B Bយើងឃើញគេគូពីខំពីអីគេកំភៈវិញមិសើគេគូពីក្រោមពីអឺហើយនឹងអេអឺអេសអញ្ចឹងយើងអាចទីបានអត់ថាអឺអេសហ្នឹងជាអីគេគេប្រាប់នៅខាងលើខ្ញុំអត់យល់មិសើទៅអញ្ចឹងខ្ញុំអត់ដឹងត្រូវឆ្លើយថាអូខេឥឡូវកំភៈត្រង់ចំណុច MA កន្លែងនេះកំភៈយល់អត់នេះខ្ញុំបានបញ្ចូលកន្លែងត្រង់ចំណុចខ្ញុំគូ highlight នេះកន្លែងហ្នឹងក៏អត់សូវតន់ដែរអត់តន់ទេខ្ញុំបញ្ចូលម្ដងទៀតខ្ញុំលើកឧទាហរណ៍ verb 1 verb ថា am am មានហ្នឹងមិនគំភៈ we miss her មានន័យថាស្រឡាញ់ស្រឡាញ់ជួយគោជុកអូខេអត់ស្រឡាញ់តិចហ្នឹងឯងអាចស្រឡាញ់និងជួយចិត្តam ចឹងនៅពេលដែលគេ conjugate គឺ tu aimesនៅពេលដែលយើង verb ភាសាបារាំងមានថាកិរិយាផ្សព្វភាសាបារាំងហ្នឹងគឺគេត្រូវបំបែកអា am នេះគេហៅថា verb à l'infinitive មានន័យថា verb ដើមរបស់វាប៉ុន្តែ verb ដើមហ្នឹងវាអត់មានការប្រើប្រាស់ដូចក្នុងភាសាអង់គ្លេសឬភាសាខ្មែរភាសាអង់គ្លេសនៅពេលដែលយើងនៅក្នុង present នៅក្នុងបច្ចុប្បន្នកាលគឺគេទៅសេមកវិញទាំងអស់ដូចដើមគ្រាន់តែកន្លែងនាមភេទទី3 troisième personneគេ time s ចឹងទៅប៉ុន្តែនៅក្នុងភាសាបារាំងខុសពីភាសាអង់គ្លេសហើយផុសពីភាសាខ្មែរភាសាបារាំងនៅពេលដែល sujet 1អ្នកខ្ញុំគាត់ពួកយើងពួកអ្នកអញ្ចឹងកិរិយាសព្ទហ្នឹងគឺវាប្រែប្រួលទៅតាមនាមទាំងអស់ហ្នឹងនៅត្រង់ចំណុចហ្នឹងតន់អត់គំភៈថាកិរិយាសព្ទគឺត្រូវប្រែប្រួលទៅតាមនាមដែលយើងប្រើ
ពីរ measure ឡើងតន់ measure អូខេអញ្ចឹង 2m នៅពេលដែល m a នៅពេលដែល partie វាចេញជា 2m គេទៅសេអញ្ចឹងអូខេតន់អញ្ចឹងកន្លែងនេះគ្រាន់តែខ្ញុំចង់បញ្ជាក់ថាកន្លែងណាវាជា radical កន្លែងណាវាជា terminaison radical មានន័យថាជាអីដែលក្នុង verb infinitive ហ្នឹងយើងអត់បដូរទេយើងរក្សាវាដើមទោះបីជាគាត់ទោះបីជាពួកយើងពួកអ្នកអីចឹងទៅគឺ radical ហ្នឹងគឺនៅដដែលអីដែលបដូរគឺ terminaison terminaison ហ្នឹងគឺយើងបដូរហ្មងមានន័យថាបើសិនបើជាភេទប្រុសបើសិនបើជា je ខ្ញុំដាក់ je បូកជាមួយនឹង radical អីដែលខ្ញុំអត់បដូរហ្នឹងបូកជាមួយ terminaison ខាងកតុយ terminaison គឺប្រែប្រួលអាស្រ័យទៅលើ sujet បើសិនបើ je tai zon បើសិនបើ je យើងដាក់radical មកវិញ radical គឺកុម្ភៈក្នុងករណីនេះ verb aimer ហ្នឹងz radical ជាអសអឺមែនមែនសិននំខ្ញុំទៅបញ្យលមួយហ្នឹង web aimé radical ក្នុង web aimé ហ្នឹងឯងគេខ្ញុំវិញទៅសិនអូខេអឡូខ្ញុំយល់យឺតយឺតម្ដងទៀត aimé គឺជា web à l'infinitif web ដើមតោះណាគំភៈវិញមើលសិនហើយ gm m កន្លែងនេះគឺជា web ដែលយើងបំបែកហើយកន្លែងតោះណាវិញមើលសិនក្នុង web ដែលបំបែកហើយក្នុង web ដែលបំបែកហើយវាមាន2 composition មានន័យថាវាមាន2ធាតុនៅខាងក្នុងនឹង1ជា radical 1ជា terminaison នៅត្រង់នឹងយល់អត់នៅក្នុងវគ្គដែលបំបែកវាមាន1ជា radical 1ជា terminaison ពី measure កន្លែងហ្នឹងជា radical មានន័យថាអាហ្នឹងយើងត្រូវបំបែកវាអត់ទេនៅក្នុងវគ្គដែលយើងបំបែកហើយមាន1មានពាក់កដាលជា radical ពាក់កដាលទៀតជា terminaison បបយើងប្រៀបធៀបនឹង puzzle វាដូចមួយខាងវាជាកន្លែង port មួយហើយមួយខាងទៀតវាជាកន្លែង power មួយដើម្បីផ្គុំគ្នាទៅវាបានជារូបភាពមួយចាំនៅក្នុង web ដែលយើងកិរិយាសព្ទដែលយើងបានបំបែកក្នុងនោះវាមាន radical វាមាន terminaison នៅខាងក្នុងមកពាក្យហ្នឹងកន្លែងតោះអត់គំភៈខ្ញុំអត់ទៅលឿននេះសុំអ្នកផ្សេងនៅត្រង់ចំណុចហ្នឹងតន់អត់នៅប្រមប៉ាស់ទៅបងប៉ាដុងអត់មានបញ្ហាអីទេមើលអូខេចុះអ្នកផ្សេងទៀតអ្នកអត់បានឆ្លើយតើមើលអ្នកផ្សេងទៀតសុំឆ្លើយឲ្យបានច្រើនគ្នាមកពួកឆ្លើយតែពីរបីអ្នកអញ្ចឹងខ្ញុំអត់ដឹងថាតន់ទាំងអស់គ្នាអត់
អូចំពោះខ្ញុំដូចបងកំភៈដែរមិនសើអត់សើយល់អូខេអញ្ចឹងខ្ញុំសុំបន្តទៀតម្ដងទៀតខ្ញុំនិយាយយឺតយឺតអស់យឺតមែនទេណៃ MA MA ជាវាបដើមកិរិយាសដើម GM កន្លែង M នេះឃើញខុសពីកន្លែងកិរិយាសដើមហ្មងអ្នកទាំងពីអ្នកគឹមហងហើយនឹងកំភៈឃើញខុសគ្នាអត់ការសរសេរហ្នឹងហើយអញ្ចឹងកន្លែង TM នេះគឺ M កន្លែងនេះគឺជាកិរិយាសព្ទដែលបានបំបែកហើយហើយយល់អត់កិរិយាសព្ទដែលបានបំបែកហើយហើយវិញមិនសើអញ្ចឹងក្នុងកិរិយាសព្ទដែលបានបំបែកហើយហើយនឹងនេះអាកន្លែងនេះក្នុងនឹងក្នុងតពាកនឹងមួយឯងវិមាន radical វិមាន terminating នៅខាងក្នុងនឹងវិមាន radical វិមានថាធាតដែលអត់ប្រែប្រួលហើយនឹងធាតដែលប្រែប្រួលនៅក្នុងពាក្យនឹងតោះណាត់ពីមិសើវៃអូខេអញ្ចឹងធាតដែលប្រែប្រួលជាពីអីគេហើយធាតដែលអត់ប្រែប្រួលជាអីគេរ៉ាឌីកាល់គឺជាធាតដែលអត់ប្រែប្រួលមិនប្រែប្រួលអញ្ចឹងមិនប្រែប្រួលមានន័យថាយើងក្លែកមើលអាកិរិយាសព្ទដែលយើងបានបំបែកហើយអីដែលមិនប្រែប្រួលគឺ a e m អញ្ចឹងមិនប្រែប្រួលហ្នឹងវាយ៉ាងម៉េចមិនប្រែប្រួលហ្នឹងមានន័យថាទោះបីអ្នកទាំងអស់គ្នាប្រើ je ប្រើ tu ប្រើ il ប្រើ elle ប្រើ on ប្រើ nous ប្រើ vous ប្រើ il ប្រើ elle avec s radical អត់បដូរមានន័យថាម៉េចអត់បដូរ je បូកជាមួយនឹង a e m tu បូកជាមួយនឹង a e m il បូកជាមួយនឹង a e mនៅត្រង់ចំណុចហ្នឹងតន់អត់វិមិសើខ្ញុំតន់ហើយខ្ញុំសើតន់ហើយតមួយទៀតទៅដល់ terminaison terminaison គឺជាធាតមួយដែលបដូរអញ្ចឹងនៅក្នុងកិរិយាសព្ទដែលបំបែកហ្នឹងវាមាន radical វាមាន terminaison radical យើងឃើញហើយហើយវាមាន a e m អញ្ចឹងនៅត្រង់ terminaison ក្នុង verb ដែលយើងបាន conjugate ហ្នឹង verb ដែលយើងបានបំបែកត្រង់ចំណុចទីហ្នឹងវានៅពីអីគេនៅពីអីគេដែលបានបដូរអឺអេសមីសឺអឺអេសស៊ូប៊ើអញ្ចឹងតេមីនីសុងហ្នឹងគឺអឺអេសនៅត្រង់ចំណុចមួយនេះអញ្ចឹងតើអត់ថាមួយណាជាតេមីនីសុងមួយណាជារ៉ាឌីកាល់ពីមីសឺខ្ញុំតើពីមីសឺតើស៊ូប៊ើអូខេស៊ូប៊ើអូខេអញ្ចឹងសុំ B គឹមហងហើយសុំ C កុំភៈមកអាចបញ្ចូលខ្ញុំបានអត់មិនបានកន្លែងនេះ ES កន្លែង ES ហ្នឹងជាអីគេគឹមហងវិញមិនសើ ES ហ្នឹងជាtermination termination អូខេស៊ូប៊ើមិនបានកន្លែងហ្នឹងយើងប្រើ ESគឹមហងខ្ញុំអត់ស្អីចេះមិនស្អីអូខេដេសាអីបានខ្ញុំប្រើ ES ដេសាតានៅពេលដែល sujet របស់យើងជា tu terminaison យើងគឺកតុយបញ្ចប់ដោយ ES តោះណាត់គឹមហងវិញមិនស្អី super កុំភៈ C កាលនេះមិនបានកតុយអឺអឺហ្នឹងជាអីគេដែរគំភៈអឺអ
អឺនឹងអឺ detector អឺនឹងជា termination super ហើយកន្លែងណាជា radical radical អឺ d d អឺអអសតិគុយហើយ t e s ហើយនឹង t មួយទៀត super មិនបានកន្លែងនេះបញ្ចប់ដោយអឺកុំភ័ក្រអឺចប់ដោយអឺដោយសារអឺអានាមពីខាងមុខវាហ្នឹងវាបញ្ចប់ទៅដោយស្រៈដែរមែនមែនណូប៉ាឌីទូនៅពេលដែលយើងប្រើ il elle ឬក៏អង្គគឺកតុយវាបញ្ចប់ដោយអឺប៉ុន្តែមិសអឺកន្លែងហ្នឹងខ្ញុំច្រើនតែចំណាំអឺ verb ខ្ញុំរៀនមកហ្នឹងខ្ញុំសេជួបគ្នាទាំងអស់ទៅបើពេលខុសគ្នាតាអឺនូពូហើយនឹងអឺទួយផ្សេងហើយនឹងអឺអ៊ីលអេវិតអេសនិងអេលវិតអេសផ្សេងពីហ្នឹងថែមដូចគ្នាទាំងអស់ខ្ញុំចាំមើលដូចតែគ្នាអត់ដូចទេនៅត្រង់ចំណុច G ខុសគ្នា G ខុសគ្នានូវូវីវីអេលវិតអេសខុសគ្នាតាទួយទេអូខេខុសគ្នាតាមហ្នឹងតែខ្ញុំចាំបានអេកសាក់ទៅហ្មងហ្នឹងហើយអញ្ចឹងអឺថ្ងៃស្អែកខ្ញុំនឹងអាចបន្ថែមតកតងពីចំណុចអឺ le verbe e r au présent ឲ្យអ្នកទាំងអស់គ្នាយល់ជាងនឹងដែលសារយើងដល់មកអញ្ចឹងណាប៉ុន្តែអ្នកទាំងអស់គ្នាចំត្រង់ចំណុច le verbe e r ហ្នឹងតាន់ទាំងអស់គ្នាអត់អឺកុំភៈគីមហួងបងកុនឆេងលីលីហើយសេនិតហើយនឹងសេនិតកុំភៈលីលីវិញមិសអឺនៅរៀងស្ពេកពលតិចតែអត់អីមិសខ្ញុំនឹងមើលបន្ថែមអត់អីទេថ្ងៃស្អែកខ្ញុំនឹងបន្តពីព្រោះខ្ញុំអត់ធន់និយាយបញ្ចប់អញ្ចឹងនៅពេលដែលខ្ញុំនិយាយនៅត្រង់មួយចំណុចទៀតអ្នកទាំងអស់គ្នានឹងតន់អីថាខ្ញុំចង់និយាយពីអីគេហើយពេលណាយើងប្រើដូចកុំភៈបាននិយាយអត់ថាការចាំរបស់យើងនឹងវាត្រូវដូចអីដែលយើងបាននិយាយអត់អូខេវិញមិសអូខេ super អញ្ចឹងយើងជួបគ្នាថ្ងៃស្អែកម៉ោង6ដល់ម៉ោង7កន្លះទាំងអស់គ្នា over វិញមិសអូខេ